ក្រុមជាមួយរកស៊ីដឹកជញ្ជូនទំនិញឆ្លងកាត់ផ្លូវជាតិលេខ 6ក៏ដូចជាពលរដ្ឋដែលរកស៊ីដឹកដីដឹកសាច់ដឹកថ្មបានឲ្យដឹងថាលោកកឹមបុណាប្រធានស្ថានីយ៍ថ្លឹងជញ្ជីងរថយន្តប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្ត លើផ្លូវជាតិលេខ 6ត្រង់ចំណុចភូមិអូចិញ្ចៀនឃុំរលួការស្រុកប្រាសាទបាគងខេត្តសៀមរាបកំពុងតែប្រើអំណាចប្រមូលលុយតាមរបៀបអំពើពុករលួយយ៉ាងក៏ឃើញហើយប្រភពបានឲ្យដឹងទៀតថាទោះបីពួកគាត់ដឹកជញ្ជូនទំនិញដឹកដីដឹកសាច់ដឹកថ្មមិនលើសទម្ងន់ក៏ដោយ ក៏ត្រូវមន្ត្រីប្រចាំស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តខាងក្រៅអខាងលើដែលគ្រប់គ្រងដោយលោកកឹមបុណាគៀបយកលុយតាមរបៀបពុករលួយយ៉ាងកម្រផងដែរហេតុនេះហើយទើបក្រុមឈ្មួញក្រុមអាជីវករនិងប្រជាពលរដ្ឋបានអំពាវនាវឲ្យឯកឧត្តមសុនចន្ទថុលបាទរដ្ឋមន្ត្រីក្រសួងកាងារបាទរដ្ឋសំដុកទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូន จักวิธีในการตุบสกัดอำเภอปกหรือระบอบโลกกึมบุญนาหนึ่งปะปุ่ยเชี่ยมันตอนชุมชนโตตาดักจิ้งจุ้นตุ่มนิ่งฉลองกัดสถานีทลังรถยนต์ข้างเลือดเตาบ้านไหนดังท่าบ้านตุ่มใบจีรถยนต์ปุ่ยกวาดดักจิ้งจุ้นตุ่มนิ่งมันเลือดถุงเงินก่อเชี่ยมันพอดปีกรมหุ่นอ๋อตุ๊กปีกรมโลกกึมบุญนาปลายและทาปลายและกีบยกลุยตามระเบียบอำเภอปกหรือหนุ่มตึ๊ก ទេបាទបាទគេអត់ផត់ណាស់នៅតយោលួយតែម្ដងប្រហែលដឹកមិនលឿនក៏បាទជាមួយធំធំដែលដឹកទំនិញតាមរថយន្តធំធំលឿនចំណុះស្ទើរតែស្រុតផ្លូវជាតិលេខ 6ទៅហើយប៉ុន្តែមិនឃើញលោកកឹមបណ្ណានិងប៉ពួកមានប៉ពាល់ជាមួយទាំងនោះទេប្រការនេះហើយទើបប្រជាពលរដ្ឋនិងជាមួយតូចតាចមកកាយរឿងអាស្រ័យពុករលួយរបស់លោកគឺលោកកឹមបណ្ណាប្រធានស្ថានីយ៍ជញ្ជីងសង្គ្រោះយន្តខាងលើ បាននៅលើផ្លូវជាតិលេខ 6ស្ថិតនៅក្នុងភូមិអូចិញ្ចៀនឃុំរលួការស្រុកប្រាសាទបាគងជាសាធារណៈតែម្ដងបាទនេះតេតិននឹងរឿងស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តនៅផ្លូវជាតិលេខ 6សៀមរាបបាទដែលជញ្ជីងនឹងកន្លែងជញ្ជីងនឹងស្ថិតនៅលើភូមិស្អីទេមិញនេះបាទភូមិព្រោះទៀតភូមិនឹងបាទនៅភូមិសូមអធិស្ឋានទៅដល់ណាបាទហើយមើលយូរទៅស្វាងភ្នែកអស់ហើយបាទប្រិមត្តអធិស្ឋាន បាទនៅក្នុងភូមិអូចិញ្ចៀនឃុំរលួការស្រុកប្រាសាទបាគងបាទអញ្ជើញកន្លែងទីតាំងស្នាក់ការអញ្ជើញហ្នឹងបាទឃើញថានេះជារឿងមួយដែលប្រជាពលរដ្ឋនឹងមហាជនក្រុមឈ្មួញមានការលើកឡើងនឹងរិះគន់ទៅលើលោកកឹមបុណាបាទលោកកឹមបុណាដែលជាប្រធានស្ថានីយ៍ថ្លឹងប្រធានបាទអញ្ជើញថ្លឹងរថយន្តបាទនៅលើផ្លូវជាតិលេខ 6នេះ อ่านอยู่ตัวอ่านจริงแรงตรึงดันก็บอดจัดการเจ้าด่านดาทำไมแหละบ่าบ่าหันจังแต่ตั้งหนึ่งปัญหานี่ไปเชียร์ปูรอกรมชมวยได้ลูกตั้งแต่เธอดำนาเนี่ยตาดองเพลย์หรือก็เธอการดักจิ้งจูนก็ท่าตัวไปเหมือนเลือกก็ได้ก็มีการจับไอ้จังได้จังบ่าเนี่ยเลือกโจอัดเต้นะบ่าไม่ไอ้อัดไม่ไอ้จับไปโยนลุยยัยด้วยคือรึเปล่าบ่าแต่สำคัญบ่าสันจีอ่านอวัตต์แต่ตามเพลย์ฉบับบ่าเรื่องวีมันเชียร์ปัญหาด้วยนะ คลายแต่โยมมาเทวีจิตปิยาวโคลนไอ้เทวีโคลนไอ้จังอัดมีนโจรวดไอ้จังอันนั้นปอบายไอ้อาการดักจูนเดือดเลือดนี่เวียจีมูลหายเดือดเทวีไอ้โคลนบัดบองเฮทารจนาสมปวนยังคนโทรบังได้นับประสันบาเกิดจะพี่ปิยาวตัวครูน่ะเกิดปีเอาไว้ได้จีปิยาวรู้มันนั่นคือเลี้ยลดเอาให้จังส้มสนมปอไอ้ดำเตยสรมเตยรอดไอ้ดำเตยสรมเตยส่วนจันทร์ ដែលឯកឧត្តមជារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅក្នុងប្រទេសកម្ពុជានឹងសូមមេត្តាពិនិត្យមើលអំពីបញ្ហារបស់មន្ត្រីថ្នាក់ក្រោមដែលមានការលើកឡើងនិងមានការរិះគន់ពីសំណាក់បងប្អូនប្រជាពលរដ្ឋពីមហាជនដែលលោកតែងតែធ្វើដំណើរតាមដងផ្លូវហើយតែងតែមានការជជែកមានការរិះគន់នៅលក្ខណៈជាដើមអញ្ចឹងរឿងនេះ ទុកឲ្យមហាជនពិចារណាហើយទុកឲ្យសាធារណជនលោកពិចារណាទាំងអស់គ្នាជាពិសេសថ្នាក់ដឹកនាំលោកនឹងមានវិធានការឬក៏មានការស៊ើបអង្កេតបែបណាបាទការស៊ើបអង្កេតបែបណាដើម្បីឲ្យមានការភាពជាក់ស្ដែងណា
វជួនកាលការប្រព្រឹត្តរបស់បុគ្គលខ្លះជួនកាលការប្រព្រឹត្តរបស់មន្ត្រីខ្លះបាទអាងរដ្ឋាភិបាលមិនដឹងអាងរដ្ឋាភិបាលមិនចាប់អារម្មណ៍តាមដានមិនទាន់ជាកិច្ចមួយគឺលេះតែម្ដងបាទហើយមួយទៀតជារឿងមួយដែលវាស្ថិតនៅក្នុងភាពតាមដានរបស់មន្ត្រីជំនាញពីមន្ត្រីថ្នាក់លើទៅមន្ត្រីថ្នាក់ក្រោមបើសិនជាមានការប្រព្រឹត្តនៅអំពើពុករលួយមានការប្រព្រឹត្តនៅការធ្វើនៅអំពើពុករលួយពិតប្រាកដមែនតើខាងក្រសួងឬការស្ថាប័នខាងលើនេះគួរតែមានវិធានការបែបណាដឹងដើម្បីអីដើម្បីភាពល្អប្រសើរបើសិនជាមកកន្លែងណាក៏ល្បីតែរឿងពុករលួយកន្លែងណាក៏ល្បីតែពុករលួយពុកអលឹងចង់គ្រប់កន្លែងអញ្ចឹងវាធ្វើឲ្យមានហានិភ័យសម្រាប់ការប្រសិទ្ធភាពនៃច្បាប់របស់យើងបាទបាទអញ្ចឹងអរគុណរឿងនេះសូមបញ្ចប់ប៉ុណ្្នឹងហើយលោកប៉ារឌីមានអីចូលរួមឬក៏មានអីបន្តទៀតបាទជួយបាទទៅប៉ារឌីទៀតអូសូមទោសឲ្យលោកមករាហេបាទបាទអរគុណជូនពូកោពីបាទបាទយូរទៅបាទកាន់ថាគាត់វិញបាទបាទ